បាទសូមជម្រាបសួរហើយសូមស្វាគមន៍បងប្អូនថាថ្មីម្ដងទៀតបាទអញ្ចឹងលោកគ្រូឈ្មោះសោឈើហើយជាគ្រូបណ្ដាផ្នែកជំនាញទន់នៅក្នុងសាលាសុសុរបស់យើងចា៎នេះខ្ញុំឈ្មោះណាវិញជាជំនួយការរបស់លោកគ្រូបណ្ដាថ្ងៃនេះចា៎អរគុណហើយបងប្អូនត្រៀមខ្លួនរួចនៅបាទសម្រាប់ចូលរួមវគ្គបណ្ដាជាមួយលោកគ្រូតទៅនឹងវគ្គទី2របស់យើងបាទនៅថ្ងៃនេះបាទអញ្ចឹងតើបងប្អូនមានចាំនេះកាលពីវគ្គទី1យើងសិក្សាពីអីគេបាទវគ្គទី1បាទមានចាំអីបាទគឺយើងបានសិក្សាពីវគ្គអរគុណបាទគឺយើងបានសិក្សាទាក់ទងនឹងពាក្យថាអរគុណនៅក្នុងការប្រស័យទាក់ទងជាមួយនរណាម្នាក់ឬក៏ជាមួយមនុស្សទូទៅនៅក្នុងការប្រស័យទាក់ទងប្រចាំថ្ងៃរបស់យើងបាទគឺពាក្យអរគុណបាទសំខាន់មែនទែនអញ្ចឹងថ្ងៃនេះលោកគ្រូនឹងលើកយកវគ្គទំនាក់ទំនងដដែលទាក់ទងនឹងការប្រស័យទាក់ទងហ្នឹងក៏ប៉ុន្តែផ្ដោតសំខាន់ទៅលើការលំបាកឬក៏ភាពលំបាកនៅក្នុងការនិយាយពាក្យអរគុណទៅកាន់អ្នកដទៃបាទអញ្ចឹងតើភាពលំបាកនេះលំបាកត្រង់ចំណុចណាអញ្ចឹងយើងនឹងសិក្សាទាំងអស់គ្នាក៏ប៉ុន្តែមុននឹងសិក្សាអញ្ចឹងលោកគ្រូមានល្ងែមួយតូចសម្រាប់បងប្អូនចូលរួមធ្វើអិចសាយធ្វើការលំហាត់ប្រាណទាំងអស់គ្នាមុននឹងចូលរួមដល់វគ្គប្រដាប់ប្រដាលបាទអញ្ចឹងបងប្អូនត្រៀមនៅបាទអាចក្រោកឈរឡើងបាទដើម្បីហាត់ប្រាណទាំងអស់គ្នាជាមួយនឹងលោកគ្រូក៏ដូចជាកញ្ញាដែរបាទអរគុណបាទតាចាប់ដើមបងប្អូនហើយបងប្អូនអាចលេងជាមួយមិត្តភក្តិបាទហាត់តាមមិត្តភក្តិឬក៏ជាមួយបងប្អូនបាទ
ងាយស្រួលណាបងប្អូនបាទហ្នឹងហើយងាយស្រួលមែនទែនអូខេអញ្ចឹងយើងចូលដល់វគ្គបណ្ដុះបណ្ដាលរបស់យើងវិញនៅថ្ងៃនេះដោយលោកគ្រូបានលើកឡើងអញ្ចឹងផលលំបាកណាផលលំបាកនៅក្នុងការនិយាយពាក្យអរគុណទៅកាន់នរណាម្នាក់តើបងប្អូនធ្លាប់មានបទពិសោធន៍ដែរទេបាទលោកគ្រូចង់សួរសំណួរតើបងប្អូនធ្លាប់មានបទពិសោធន៍ដែរទេបាទដែលមានអារម្មណ៍ថាពិបាកនៅក្នុងការនិយាយពាក្យអរគុណទៅកាន់នរណាម្នាក់ណានេះជាសំណួររបស់គ្រូបាទអូខេអញ្ចឹងបងប្អូនអាចត្រៀមឆ្លើយអូខេកញ្ញាចំពោះខ្ញុំខ្ញុំក៏ធ្លាប់មានច្រើនតាក់ទងជាមួយនឹងបទពិសោធន៍ដែរពិបាកក្នុងការនិយាយពាក្យថាអរគុណទៅកាន់នរណាម្នាក់ហើយបទពិសោធន៍ទាំងអស់នោះគឺមានដូចជាពេលដែលខ្ញុំមានអារម្មណ៍ថាស្ទាក់ស្ទើរបាទគុំទៅកាន់នរណាម្នាក់ហើយជាមនុស្សដែលខ្ញុំមកដល់ស្គាល់បាទហើយនៅមួយទៀតពេលដែលខ្ញុំមានអារម្មណ៍ថាមួម៉ៅខ្លាំងអញ្ចឹងខ្ញុំពិបាកក្នុងការនិយាយពាក្យអរគុណបាទអរគុណច្រើនកញ្ញាបាទតាក់ទងនឹងចម្លើយរបស់កញ្ញាអញ្ចឹងបងប្អូនប្រហែលជាមានគំនិតផ្សេងក្រៅពីខាងកញ្ញានេះទៀតអញ្ចឹងកញ្ញាគាត់បាននិយាយថានៅពេលដែលបងប្អូនជួបការលំបាកហ្នឹងគឺនៅពេលដែលស្ទាក់ស្ទើរបាទមានអារម្មណ៍ថាស្ទាក់ស្ទើរនៅក្នុងការនិយាយពាក្យអរគុណបាទនឹងមួយហើយទី2នៅពេលដែលអត់ស្គាល់គ្នាបាទយើងដែលទៅអត់ស្គាល់គ្នាយើងពិបាកនៅក្នុងការនិយាយពាក្យអរគុណទៅកាន់គាត់បាទហើយទី3នៅពេលដែលមានអារម្មណ៍មួម៉ៅពុះពជ្រោមួម៉ៅមួពីខាងណាយទៅឲ្យនិយាយពាក្យអរគុណក៏ពិបាកដែរនៅពេលហ្នឹងបាទអរគុណច្រើនកញ្ញាបាទនៅក្នុងការចែករំលែកនៅគំនិតនៅបទពិសោធន៍របស់កញ្ញាបាទអរគុណដើម្បីកាន់តែច្បាស់ហ្នឹងលោកគ្រូសូមលើកយកតកតងទៅនឹងករណីមួយតកតងទៅនឹងករណីសិក្សារបស់យើងនៅថ្ងៃនេះបាទអញ្ចឹងបងប្អូនជាត្រៀមក្នុងការស្ដាប់តកតងករណីមួយហ្នឹងបាទនៅផ្លូវតូចចង្អៀតមួយបាទមានស្ត្រីម្នាក់ឈរចាំខ្ញុំឲ្យខ្ញុំនឹងដើរទៅមុនបាទនៅពេលនេះខ្ញុំស្ទាក់ស្ទើរនៅក្នុងការនិយាយពាក្យអរគុណទៅកាន់គាត់ខ្ញុំស្ទាក់ស្ទើរនៅក្នុងការនិយាយពាក្យអរគុណទៅកាន់គាត់បាទនឹងតកតងករណីមួយនឹងណាបងប្អូនអញ្ចឹងសូមពិចារណាទៅលើ2ចំណុចសំខាន់សំខាន់ដែលលោកគ្រូនឹងដាក់ជូនសម្រាប់បងប្អូនតកតងនឹងករណីមួយនឹងបាទបាទអញ្ចឹងលោកគ្រូមាន2ករណីសម្រាប់បងប្អូនគិតពិចារណាហើយបងប្អូនអាចជៀមត្រៀមហើយឆ្លើយដល់ខ្លួនឯងឬមួយទៀតបើបងប្អូនមានចម្លើយបងប្អូនអាចខមមិននៅក្នុង message ឬក៏សារនៅមកកាន់យើងខ្ញុំក៏បានដែរតើតើនឹងចំណុចអស់ហ្នឹងបាទអញ្ចឹងលក្ខខណ្ឌទី1ប្រសិនបើនាងមិនបាននិយាយអរគុណណាច្បាស់ម្ដងទៀតណាបងប្អូនទី1ប្រសិនបើនាងមិនបាននិយាយអរគុណតើអារម្មណ៍បែបណាដែលបានបន្សល់ទុកណាតើអារម្មណ៍បែបណាដែលបានបន្សល់ទុកបាទនឹងទី1ចុះស្ត្រីម្នាក់នោះវិញបាទអញ្ចឹងគិតណាអូខេទី2បងប្អូនចាំណាទី2ណាប្រសិនបើនាងបាននិយាយអរគុណបាទតើនាងមានអនុស្សាវរីយ៍អ្វីដែលបានបន្សល់ទុកចុះស្ត្រីម្នាក់នោះវិញអូខេមាន2បងប្អូនណាអូខេអញ្ចឹងបងប្អូនជៀមត្រៀមកត់នៅលក្ខខណ្ឌទាំង2ហ្នឹងហើយបងប្អូនអាចឆ្លើយផ្ញើជាសារក៏បានហើយបងប្អូនធ្វើការឆ្លើយដល់ពួកបងប្អូនក៏បានដែរតើតើនឹងករណីមួយហ្នឹងបាទអរគុណរួចរាល់ហើយបងប្អូនណាអូខេអញ្ចឹងលោកគ្រូមានសំណួរបន្តទៀតសម្រាប់បងប្អូនទាំងអស់គ្នាបាទ
សំណួរនោះក៏ទី1មាន2ដូចគ្នាបាទទី2មាន2ដូចគ្នាបងបាទទី1តើអ្នកធ្លាប់ជួបនៅស្ថានភាពពិបាកនៅក្នុងការនិយាយពាក្យអរគុណដែរឬទេបាទម្ដងទៀតបាទលោកគ្រូបញ្ជាក់ម្ដងទៀតតើអ្នកធ្លាប់ជួបស្ថានភាពដែលលំបាកនៅក្នុងការនិយាយពាក្យអរគុណដែរឬទេនឹងមួយណាអូខេទី2តើអ្នកមានការលើកទឹកចិត្តខ្លួនឯងបែបណាបាទមានការលើកទឹកចិត្តខ្លួនឯងបែបណាណាដើម្បីនិយាយពាក្យអរគុណទៅកាន់អ្នកដទៃអូខេនេះជាសំណួរ2សម្រាប់លោកគ្រូនៅថ្ងៃនេះអញ្ចឹងបងប្អូនអាចត្រៀមឆ្លើយដូចគ្នាក៏បានហើយជាមួយមិត្តភក្តិយើងបើសិនមានដៃគូអញ្ចឹងយើងអាចឆ្លើយប្រាប់គ្នាយើងនៅទីនោះក៏បានដែរណាអូខេអញ្ចឹងសម្រាប់បងប្អូនមានយោបល់ទេសម្រាប់ខ្ញុំវិញខ្ញុំគិតថាជាធម្មតាមនុស្សយើងគ្រប់គ្នាគឺតែងតែមានភាពលំបាកនៅក្នុងការនិយាយពាក្យអរគុណចា៎ប៉ុន្តែខ្ញុំតែងតែលើកទឹកចិត្តខ្លួនឯងបាទថាពាក្យអរគុណគឺវាមានសារៈសំខាន់ទៅកាន់ខ្លួនឯងហើយនៅមនុស្សដែលនៅជុំវិញខ្លួនអញ្ចឹងខ្ញុំបានព្យាយាមលើកទឹកចិត្តខ្លួនឯងក្នុងកលតិសកម្មបែបណាក៏ខ្ញុំព្យាយាមឲ្យខ្លួនឯងនិយាយពាក្យអរគុណឲ្យបានច្រើនចា៎បាទអរគុណច្រើនកញ្ញាប្រហែលនៅក្នុងការចែកម្បែកនៅកោគំនិតបាទអរគុណហើយកញ្ញាបានលើកឡើងថាជាមលើកទឹកចិត្តខ្លួនឯងបាទនិយាយពាក្យអរគុណឲ្យបានច្រើនទៅកាន់អ្នកដទៃដើម្បីធ្វើឲ្យការទំនាក់ទំនងនោះមានភាពប្រសើរឡើងបាទអរគុណហើយនៅក្នុងនេះដែរលោកគ្រូមានសារចុងក្រោយសម្រាប់បងប្អូនបាទសារចុងក្រោយអញ្ចឹងបងប្អូនអាចព្យាយាមកត់នៅក្នុងសាររបស់លោកគ្រូនោះបាទសារនោះគឺទី1អរគុណនឹងអាចធ្វើឲ្យអ្នកបាទអរគុណអាចធ្វើឲ្យអ្នកនិងអ្នកដទៃមានអារម្មណ៍កក់ក្ដៅបាទដូចកញ្ញាក៏បានលើកឡើងមិញណាពាក្យអរគុណអាចធ្វើឲ្យគាត់នឹងមានអារម្មណ៍កក់ក្ដៅជាមួយគ្នាបាទអូខេទី2បង្កើនភាពកក់ក្ដៅឲ្យបានច្រើនតាមរយៈការអរគុណនឹងបាទបង្កើនភាពកក់ក្ដៅឲ្យបានច្រើនតាមរយៈការអរគុណនេះជាសារទាំងពីររបស់លោកគ្រូថ្ងៃនេះអញ្ចឹងនេះជាសារដែលសំខាន់បំផុតនៅក្នុងការប្រស័យទាក់ទងគ្នារៀងរាល់ថ្ងៃបាទរៀងរាល់ថ្ងៃណាអញ្ចឹងសូមធ្វើការលើកទឹកចិត្តដល់បងប្អូនជាយាមប្រើប្រាស់នៅសាររបស់លោកគ្រូទាំងនេះបាទជាយាមប្រើប្រាស់បាទអរគុណច្រើនបងប្អូននៅក្នុងការចូលរួមវគ្គបណ្ដុះបណ្ដាលរបស់លោកគ្រូតាំងពីវគ្គទី1ដល់វគ្គទី2ហ្នឹងអញ្ចឹងចុងក្រោយសូមធ្វើការលើកទឹកចិត្តសូមបន្តវគ្គបណ្ដុះបណ្ដាលរបស់យើងជាបន្តទៀតបាទសូមអរគុណហើយសូមជម្រាបលា